អនុញ្ញាតជំរាបសួរប៉ាបាទជំរាបសួរចាប៉ាឈ្មោះអីដែរប៉ាប៉ាឈ្មោះគុនខឿនគុនខឿនប៉ាមានប្រជញ្ញាប្រមាណហើយប៉ាមានអាយុ60ឆ្នាំ60ឆ្នាំហើយប៉ាជួយមកមជ្ឈមណ្ឌលសេរីចែមអស់រយៈពេលប្រមាណខែមកសេរីចែមអស់ជាង2ខែហើយ2ខែហើយចុះអ្នកណាគេជាអ្នកណែនាំប៉ាឲ្យមកព្យាបាលនៅទីនេះអឺតាមពិតទៅប៉ាជាអ្នកតាមគេតាមឯងដល់អញ្ចឹងប៉ាសម្រាប់ចិត្តថាចង់ប្រសាក់របស់មើលនៅសេរីចែមណាចុះមុនពេលមកតើប៉ាមានជំងឺអីខ្លះប៉ាអឺប៉ាឈឺច្រើនណាស់ថាជំងឺដល់ពេះមួយក៏ទៅឈឺជាង30ឆ្នាំហើយហើយមានជំងឺសម្លាក់មួយប្រហែលជា10ឆ្នាំហើយហើយជំងឺលើសឈាមហ្នឹងក៏យូរដែរមកហើយហើយមានអាជំងឺឡើងជាតិស្ករហ្នឹងទៅប្រហែលជា2ឆ្នាំវិញទេឡើងជាតិស្កររហូតដល់ពេលឥឡូវនេះប៉ាធ្វើការព្យាបាលនៅមជ្ឈមណ្ឌលសេរីចែមតើប៉ាទទួលនូវភាពធូរស្បើយអីខ្លះហើយប៉ាអឺតាមពិតទៅអាប៉ាព្យាបាលនៅសេរីចែមនេះអារយៈពេលប្រហែលខែនេះឃើញថាជំងឺមានជំងឺលើសឈាមជាតិស្ករហើយណែជំងឺខ្ពះនឹងបានធូរស្បើយច្រើនហើយហើយជា70ទៅ80%ណាចា៎បាទចា៎ដែលដូចថាមិនដែលធ្វើទុកអីខ្លាំងដូចមុនមុនទេណាចា៎បាទសន្និដ្ឋានថាជំងឺនេះអាចធូរស្បើយច្រើនចា៎បាទចុះពីមុនមកចាប៉ាធ្លាប់ទៅធ្វើការព្យាបាលនៅក្រុមហ៊ុនដតីទៀតទេប៉ាប៉ាធ្លាប់ទៅព្យាបាលដូចជានៅអា weekend បានមួយខែចាដល់មកចូលយ៉ាងនេះបាន8ខែចាអញ្ចឹងដល់ការព្យាបាលទៅដំបូងវារៀនដូចថាធូរស្រាលខ្លះដែរកូនមិនមែនថាវាមិនធូរទេវាធូរខ្លះដែរណាប៉ុន្តែដល់អាយុទៅយូរទៅវាដូចថាវាអត់ជាសះស្បើយឲ្យវាដាច់អញ្ចឹងប៉ាមានអារម្មណ៍ថាចង់សាកល្បងសេរីចែមមើលម្ដងតែក្រោយពេលដែលប៉ាសាកល្បងសេរីចែមតើប្រសិទ្ធភាពនៃម៉ាស៊ីនទាំងពីរហ្នឹងតើមានលក្ខណៈខុសគ្នាយ៉ាងម៉េចទៅប៉ាអឺតាមពិតទៅប៉ាសាកល្បងសេរីចែមនេះគឺថាមានសេរីចែមនេះគេមានគុណភាពល្អជាងពីព្រោះណែប៉ាបានឃើញតាមទូរទស្សន៍ណែចាក់ស្លាយឲ្យមើលមានរោងចក្រមានកន្លែងគេផលិតអីត្រឹមត្រូវមានអាអ្នកពិសោធន៍មានអីត្រឹមត្រូវណាដល់ចឹងប៉ាមានអារម្មណ៍ថាកន្លែងហ្នឹងល្អចាហើយក្រុមហ៊ុនផ្សេងៗដែលយើងធ្លាប់ទៅមិនដែលមានក្រុមហ៊ុនណាដែលគេចាក់ជាស្លាយឲ្យយើងមើលថាមានជារោងចក្រឬជាកន្លែងផលិតអីកន្លែងណាប្រកបយើងមិនដែលបានឃើញច្បាស់ណាកូនចាប៉ុន្តែដល់យើងទៅសេរីចែមយើងបានឃើញសពក្រុមដោយសារថាមានឃើញគេចាក់ស្លាយអីសពបែបយ៉ាងឲ្យយើងមើលទៅយើងមានអារម្មណ៍ថាកន្លែងនេះជាស្តង់ដារដ៏ល្អមកគេពិតប្រកបអញ្ចឹងការព្យាបាលរបស់យើងឃើញថាវាបានធូរស្រាលច្រើនដែរចាបាទចាចុះប៉ានេះគឺជាចំណុចនៃអូដៃប៉ានិយាយមិញនេះគឺជាស្តង់ដារនៃក្រុមហ៊ុនចុះជាក់ស្ដែងនៃការព្យាបាលទៅលើម៉ាស៊ីនតែម្ដងដែរប៉ាឃើញថាភាពខុសគ្នាវិវត្តនៃជំងឺតើមានការខុសផ្លាយគ្នារវាងក្រុមហ៊ុនទាំងអស់ហ្នឹងគឺថាសេរីចែមយ៉ាងម៉េចដែរប៉ាអឺការព្យាបាលហ្នឹងគឺការវិវត្តនៃជំងឺនេះគឺសេរី
ចែមនេះម៉ាស៊ីនស្វ័យប្រវត្តិរបស់គេទំនើបរបស់គេណាការព្យាបាលវាខុសផ្លែពីម៉ាស៊ីនដតៃទៀតតាមពិតទៅម៉ាស៊ីនដតៃទៀតគេក្តៅបែកញើសខ្លះតែសេរីចែមយើងមិនសូវក្តៅប៉ុន្មានទេប៉ុន្តែមានគុណភាពល្អគុណភាពល្អនោះតាមមិនទៅបាទល្អដោយសារថាយើងមានជំងឺដូចជាប៉ាមានជំងឺកាពះមួយបាទជាបានកន្លែងផ្សេងផ្សេងចូលថាធូរដែរវាធូរដូចថាកាលណាយើងហូបបាយហូបអីទៅលើសពទាហោថាកម្រិតយើងហូប2ចានទៅហោបើយើងហូបលើសពី2ចានដូចធ្វើទុកយើងធ្វើទុកនឹងហើយដូចថាពោះវៀនយើងដូចស្អីរត់ក្នុងនឹងចឹងចឹងបានន័យថាត្រូវតែអត់ស្រួលជាដាច់ទេអត់ដាច់តែចំពោះការឡើងវិស័យដល់មកសេរីចែមនេះបាទជាបាររយៈពេល1ខែទៅ1ខែជាងស្លាប់ញ៉ាំបាយថា2ចានអញ្ចឹងឡើងដល់2ចានកន្លះរហូតដល់3ចានអត់ដល់អីទេចាព្រោះថាมันមានការប្រែប្រួលអីដូចពោះវិញយើងអីរត់វិកមួយគេទេវាធម្មតាចាអញ្ចឹងបានន័យថាសេនចាមនេះមិនសិនគេល្អរបស់គេមែនចាអញ្ចឹងប៉ាកូនសុំសួរមួយទៀតតើប៉ាសម្រាប់ចិត្តច្បាស់លាស់ហើយក្នុងការយកម៉ាស៊ីនសេរីចែមមកដាក់នៅផ្ទះប៉ាបានសម្រាប់ចិត្តច្បាស់ហើយថាប៉ាត្រូវតាយកម៉ាស៊ីនសេរីចែមនេះមកដាក់ផ្ទះដោយសារថាយើងការព្យាបាលតាំងពីកូនតាំងពីក្រុមគ្រួសារនៅក្នុងផ្ទះអីនេះក៏បានគូស្រាលដែរដល់អញ្ចឹងមានអារម្មណ៍ថាយើងត្រូវតែសម្រាប់ចិត្តទិញម៉ាស៊ីនប្រចាំនេះយកមកដាក់ផ្ទះពីព្រោះគំនិតប៉ាយល់ថាបើយើងមានម៉ាស៊ីនសេរីចែមនេះមួយដាក់ផ្ទះប្រៀបបាននឹងយើងមានដុកទ័រម្នាក់យាមផ្ទះឲ្យយើងនិងជាបាល់ដល់ក្រុមគ្រូសាស្ត្រយើងទី1ទី2ឧទាហរណ៍ថាអ្នកក្រុមគ្រូសាស្ត្រយើងនេះដែលមិនទាន់ឈឺស្កាត់យើងបានព្យាបាលនៅម៉ាស៊ីនសេរីចែមនេះជំងឺទាំងឡាយនឹងផុតរលត់នឹងអស់កើតមានលើក្រុមគ្រួសារយើងបាទចាទី3អ្នកដែលកើតមានហើយនេះយើងអាចនឹងជាបានដល់ថ្ងៃក្រោយទៅអាចនឹងជាសះស្បើយបានល្អជាងខាងអញ្ចឹងប៉ាកូនសុំសួរតិចដោយសារតែប៉ាថាយកម៉ាស៊ីនសេរីចែមមកដើម្បីធ្វើការព្យាបាលក្រុមគ្រួសារប៉ាទាំងមូលអញ្ចឹងកូនចង់សួរតិចថាក្រុមគ្រួសារប៉ារួមមានអ្នកណាខ្លះដែលកំពុងតែមានជំងឺក្រុមគ្រួសារប៉ានេះទាំងអស់នេះមានប៉ានឹងម៉ាក់តុលា3នាក់នេះដែលមានជំងឺធ្ងន់ធ្ងរដូចគ្នាទាំងអស់វិញបាទអ្នកម៉ាក់ឈឺអីដែរម៉ាគាត់ឈឺទឹកនោមផ្អែមផងសន្លាក់ផងចុះឥឡូវនេះការជំងឺរបស់គាត់បាទឥឡូវនេះជំងឺគាត់ថាធូរស្រាលច្រើនដែរហើយប៉ុន្តែមិនទាន់ដាច់ទេគាត់គ្រាន់ថាធូរស្រាលចាដោយសារតែអ្នកម៉ាក់ទឹមតែធ្វើការព្យាបាលនៅផ្ទះហ្នឹងហើយគាត់ទឹមចាចុះចំពោះកូនប្រុសរបស់លោកប៉ាចំពោះកូនតូឡានឹងគ្នាវាដូចថាជើងហ្នឹងមិនទាន់ដើរបានទេប៉ុន្តែគ្រាន់តែក្នុងខ្លួននេះក៏ស្រួលច្រើនដែរហើយមិនមានការចុកឬឆ្អល់អីដូចពីមុនណាគាត់ចាដើមឆ្អល់ចុកធ្វើយើងពិបាកនិយាយថាអារម្មណ៍យើងពិបាកខ្លាំងចាចុះប៉ាតូឡាសុវ័យចិត្តក្នុងការឡើងប្រាប់ប្រាស់ម៉ាស៊ីននេះប៉ាសบายគាត់សบายតូឡាតាំងពីបានម៉ាស៊ីនមកគាត់ថាគេនៅឡើងចុះមួយថ្ងៃទីបីដងអីបងគេអញ្ចឹងណាគាត់ចា
ចឹងអត់អីទេលោកប៉ាខ្ញុំអរគុណច្រើនដែលលោកប៉ាជួយធ្វើវីដេអូនេះជាមួយកូនណាហើយបន្តិចទៀតកូននឹងទៅសម្ភាសកូនប្រុសរបស់ប៉ាផ្ទាល់ដេញតុលាឈឺជើងនឹងអញ្ចឹងជូនពរលោកប៉ានិងក្រុមគ្រួសារជាពីជំនួយទាំងអស់គ្នាណាប៉ាណាចាបាទកូនអញ្ចឹងប៉ាមានពាក្យពេចន៍ចុងក្រោយអីដើម្បីប្រាប់ញ៉ាទៅពុកម៉ែដែលនៅមណ្ឌលចេះកូនជាចុងក្រោយនេះប៉ាចង់សូមថ្លែងអំណរគុណដល់ម្ចាស់ក្រុមហ៊ុនតកែកូរ៉េដែលលោកបានដឹកនាំម៉ាស៊ីននេះនាំចូលមកស្រុកខ្មែរនេះគឺពិសេសពិសាលណាស់ដោយសារថាយើងប្រជាពលរដ្ឋខ្មែរយើងនេះកើតជំងឺទង្កាក់ច្រើនណាស់ហើយក៏មានភ័ព្វសំណាងច្រើនណាស់ដែលបានតកែកូរ៉េគីយ៉ូម៉ាស៊ីនមកស្រុកខ្មែរនេះដើម្បីធ្វើការព្យាបាលទាំងអ្នកដែលមានជំងឺទាំងអ្នកដែលអត់ជំងឺទាំងអ្នកដែលមានលុយទាំងអ្នកដែលអត់លុយគឺមានប្រយោជន៍ដល់យើងទាំងអស់គ្នាខ្លាំងណាស់ប្អូនណាអញ្ចឹងជូនពរសូមឲ្យក្រុមហ៊ុនសេរីចែមនេះចេះដំណើរការទៅមុខបានល្អជាដរាបណាស់ប្អូនណាសូមជូនពរកូនទាំងអស់គ្នាដែលធ្វើការនៅក្រុមហ៊ុនសេរីចែមនេះសូមឲ្យកូនទាំងអស់គ្នាបានសុខបានចម្រើនហើយទទួលបាននូវជោគជ័យគ្រប់បែបយ៉ាងណាកូនណាចាអញ្ចឹងជូនពូប៉ាជូនពូប៉ានិងក្រុមគ្រួសាររ៉ូស៊ីមានបាននិងឲ្យជាធូរសះស្បើយពីជំងឺទាំងអស់គ្នាណាប៉ាណាចាជម្រាបលា
ចុះឈីទៅផ្ទះហ្នឹងចុះទៅម៉ោងខ្ញុំមានការឈីតាមសាលានេះឈីតាមសាលាទៀតខ្ញុំថាពីយកពីក៏ហើយសត្វខាងខ្ញុំខ្ញុំចេះធម៌របស់ខ្លួនទោះខ្ញុំខ្ញុំសូមធម៌អញ្ចឹងទៅបាត់ជំនឿទៅអត់ទីនោះឡើយពិបាកអូនខ្ញុំបានទៀតទេបាទចូលតោះសូមធម៌ចាប់ហើយខ្ញុំនឹងជឿទាំងថាព្រះបានស្មាត់ទៅ15នាទីទៅបាទបានបានយ៉ាងប្របាទអូបន្តទៀតមានការជួយសម្លាក់នឹងហើយមានការដៃចុងជួយខាងស្ដាំ